TV ហើយក៏ផ្សាយបងប្អូនអាចទស្សនាតាម page បាទឬមួយក៏ទស្សនាតាមបាទប្រព័ន្ធសង្គមផ្សេងផ្សេងបងប្អូនអាចចូល page បាទ Facebook CBS Sport ឬមួយក៏ Sport Zone ឬមួយក៏ CNC Boxing ឬមួយក៏ Sport របស់ MyTV Sport របស់បាទ CTN ឬក៏បងប្អូនទស្សនាតាមការ live ផ្ទាល់របស់ page បាទវិទ្យុភ្នំពេញ94 MHz ក៏ជាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន CBS ដែរចូលរំលឹកដល់ចាក់ចង្គង់ដល់ស្ដាំទៅមកវងវិជ័យបង្គោលក្រហមបង្គោលខៀវនីសុភីតាត់ក្រោមរបស់វិជ័យចង្គាត់ក្រោមរបស់សុភីឆ្វេងរបស់សុភីបោះចង្គង់របស់សុភីឆ្វេងរៀងខ្លួនស្ដាំរបស់វិជ័យចង្គង់វិជ័យឆ្វេងស្ដាំដងខ្លួនរបស់សុភីញ៉ាក់ទៅមកសម្លឹងទៅមកឆ្វេងដល់មុនរបស់វិឆ័យទាត់ស្ដាំរបស់វិឆ័យហាក់ដល់ឆ្វេងរបស់វិឆ័យសុភីប្រហែលមិនបានរះគុណធនៈរបស់វងវិឆ័យបាទធាក់ទៅធាក់មកប៉ុន្តែតែពីរក៏ធ្លាប់ជួបនេះម្ដងមកហើយបាទពេលនេះការប្រកួតមិនមានអ្នកទស្សនាទេបាទគណៈអ្នកទស្សនាគឺមានតែគណៈកម្មការហើយបងប្អូនរបស់យើងគឺទស្សនាយ៉ាងសប្បាយរីករាយជាមួយនឹងការប្រកួតរបស់ក្រុមស៊ីបេសបាទតាមកញ្ចក់ទូរទស្សន៍បាទគាត់ក្រោមទៅមកយើងក៏សូមប្រាប់ផ្ញើបងប្អូនទាំងអស់គ្នាដែលបានទស្សនាគឺចូលរួមអនាម័យទាំងអស់គ្នាបាទចែកនោះគឺលាងដៃឲ្យបានស្អាតដល់ស្ដាំរបស់វិឆ័យញាក់បញ្ឆោតទឹកទី1នេះជួយហាក់ឆ្វេងឆក់ឆ្វេងដាក់ចូលតែសូភីថយលឿនៗឆ្វេងរបស់សូភីដាក់តាមត្រត់ឆ្វេងបងវិឆ័យទាត់ក្រោមរបស់សូភីឆក់ឆ្វេងរបស់សូភីមួយមួយជុំជើងដាក់ចូលឆក់ដាក់ស្ដាំភឹងរបស់វិឆ័យលឿនមែនតើតាមប្រងចូលចាក់ចង្គង់តែចាក់មកបំដាស់ទីខោក្រោយលឿនលឿនបាទទាត់របស់វិឆ័យដល់ដងខ្លួនរបស់វិឆ័យតែទាត់ប្រុងទាត់កាត់របស់សុភីតែទាត់បន្តកណ្ដាប់ដៃរបស់វិឆ័យដល់មុនធាក់ចាក់ជើងជាប់គាត់ស្ដាំជើងក្រោមរបស់សុភីឆ្វេងរបស់សុភីដល់ឆ្វេងថែមស្ដាំចូលចាប់ចាប់ចាប់ដេញដៃដេញដៃទាញរុញចេញរុញចេញរបស់សុភីសម្លឹងទៅមកទាត់ស្ដាំផឹងធាក់ឆ្វេងទៅដល់ស្ដាំថែមទៀតអោតផុតរបស់សុភីជង្គង់របស់សុភីទាញព្រួលអត់ទៅណាគាត់ថែមជើងទៀតរបស់សុភីជុំជុំទាត់ឆ្វេងរបស់វិឆ័យបាំងជាប់របស់សុភីឆក់ឆ្វេងដល់ដងខ្លួន1 2ចាប់ទឹកទី1ល្មមម៉ងបាទ TK បាទមួយរង្វាន់បាទទិញស្រាកម្ពុជាដើម្បីទទួលបានការរស់នៅដល់ទាត់សម័យអរគុណដល់ Work អរគុណដល់ I want to fun អរគុណដល់ទឹកវិសាបានសុទ្ធកម្ពុជាអរគុណដល់ជីបងឡែនខុនដូអរទាត់ស្ដាំរបស់សុភីឆ្វេងទាត់ស្ដាំរបស់សុភីទាត់សងស្ថានឆ្វេងទៀតរបស់សុភីញាប់ញាប់តិចតិចញាក់ញាក់តាមរបស់ភ្លេងទាត់ស្ដាំរបស់វិឆ័យញាក់របស់វិឆ័យតាក់ទាត់ស្ដាំរបស់សុភីទាត់ឆ្វេងរបស់សុភីប៉ះប្រដាប់ការពារប្រដាប់បន្តិចជុំយើងដល់ចូលធាក់ស្ដាំរបស់វិឆ័យធាក់បាទស្ដាំស្ដាប់ទៅមុខរបស់សុភីតែចាប់ជើងរុញព្រួលរបស់វិឆ័យទាត់ឆ្វេងរបស់វិឆ័យដាក់ស្ដាំបោះស្ដាំញាត់ឆ្វេងទាញព្រួលអត់ដួលទាស់មុខកែងរបស់សុភីឆក់ឆ្វេងទាត់ឆ្វេងរបស់វិឆ័យដាក់ស្ដាំទាត់ឆ្វេងរបស់វិឆ័យទាត់ស្ដាំរបស់សុភីដាក់ឆ្វេងស្ដាំសុភីទាញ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 ឆ្វេងឆ្វេងថែមស្ដាំសងមកវិញរបស់វិឆ័យញាក់ទៅញាក់មកធាក់ស្ដាំរបស់វិឆ័យឆក់ស្ដាំបាទឆក់ឆ្វេងរៀងខ្លួនទាត់ស្ដាំសុភីទាញជើងខ្លួនគាត់ថែមជើងទៀតតែនេះគឺជាអចេតនាទេមិនមែនបំណងបំណានៃការចង់ទាត់ថែមទេសម្រាប់វងវិឆ័យទៅវាយស្ដាំរបស់វិឆ័យតែគិតផុតរបស់សុភី
Sophie sầm lăng cô đau với kẻ sầm bò bị thái chặt chân tuột sầm bò Sophie sầm đau cùi phơi ta sầm một phương chọn sầm sò với chọn về tuột lao vật tư cho mấy ọt tuột về đỏ trường mà với mà sinh được tuột tư và tư khổ mà chạy cái tiền tiền này mình quay đi cả và cuốn cuốn với đặt đầu cầm sơn hò thế là bò bị thái tốt thế là chơi chặt chân tuột lao tuột sò với bò Sophie nhà tới nhà máu đã sắm ra bò vị cháy thẻ tục ra bò Sophie thẻ đá chỗ chung đá chỗ sau chung đá mới tuột thuyền ra bò vị cháy thọ bỏ sắm đá sắm thọ thuyền ra bò Sophie đá sắm ở trứ thẻ chặt chương đá sắm ra bò vị cháy thuyền ra bò Sophie ตัวสตัมรบสพีจัดคือตัวสองไว้รบวิชัยแต่พี่ยังไวสตัมตื่นมาสตัมรบวิชัยสองสตัมรบสพีเฉาะเทรสพีมาเป็นไวเพื่อไปแต่ดาวอย่าฮะตุนกจัดประจันเตียนครูแต่มาโดนตาสตัมตัวสตัมมาเว้นแต่ตัวมันดาจับตักทีวีมงแลนคอนโดปาตุสนาการประคุณกูចុងក្រោយទឹកទី3គុណខ្មែរប៉ះគុណខ្មែរកាលជើងខ្លាំងប៉ះជើងខ្លាំងវងវិឆៃបង្គោលក្រមពួកគេនីសុភីហើយឡុងសុភីពីមុននោះអាបាត់ដាក់នីសុភីពិតតែឈ្មោះតាមអត្តសញ្ញាណប័ណ្ណរបស់គាត់ញ៉ាជួយទាត់ស្ដាប់របស់វិឆៃតាមទាត់របស់វិឆៃសុភីញ៉ាตัวทวีบอวิชัยปาประดับตาปีประดับเต็งไทยนี่สปีดาโอจกนะว่าจกนะว่าไกลไหนชื่อจับปมพอดว่าปีบะตรอมปมพอดตัวสนับเพิ่มชื่อจืดปิ้งว่ามาสมองว่าเลือกกระหลอกสนาการพวกจะมาต่อตัวสตัมเรียกล้วนสุดจึงตัวช่วยน้องบอลไปใช้เนี่ยมือโคดาตัวช่วยกัดตัวสตัมน้องบอลโซพีตัวช่วยน้องบอลไปใช้ตัวสตัมช่อช่วยจุกกุ้งน้องบอลโซพียิงเตะดูอัดตัวเตะอัดตัวแทนดีជុកជើងដល់ចូលធាក់ចេញរបស់សុភីទាត់សងចាប់ជើងទាត់ក្រោមរបស់សុភីទាត់របស់វិឆ័យឆក់ឆ្វេងថែមតាមទាត់តាមថែមមួយទៀតវិឆ័យតាំងចមោដដែលសុភីញាក់ឆ្វេងញាក់តាមមើលគោដៅសិនដល់តាមទាត់ឆ្វេងរបស់វិឆ័យអត់ដល់សុភីដើរចូលធាក់ចេញអត់ចេញជុកជើងប្រុងចូលវាយវិញដែរតែអត់សុភីអត់នៅថយក្រោយទាត់ឆ្វេងអត់ដល់របស់វិឆ័យតាមចូលទាត់ឆ្វេងអត់ដល់ដូចគ្នារបស់សូភីធាក់ទប់របស់សូភីបាទតិចបាទប្រាប់ថាពេលតិចចូលចាប់ចូលចាប់ជាងនោះអត់នោះគាត់ស្ដាប់ខាងជើងទៀតរបស់សូភីវិឆ័យដើរចូលឆក់ឆ្វេងអត់ដល់គាត់ស្ដាប់អត់ត្រូវសូភីចូលមកវាយពីដៃទាត់ខាងជើងទៀតណែទាត់ខ្លាំងឥឡូវឆៃដាវចូលទាត់ឆ្វេងផឹងសូភីដាវចូលវិញណាទាត់ត្រូវកិច្ចខាងក្រោមវាយខាងលើរបស់វិឆៃដាវតាមថែមមួយទៀតឆក់ដងខ្លួនរបស់សូភីសម្លឹងគោដៅធាក់ជើងស្ដាំផឹងរបស់វិឆៃបោះគុំស្ដាំដាវស្ដាំតែសងស្ដាំដូចគ្នាតែធ្ងន់មានស្រាលជុំអត់ធ្វើអីទេបានបញ្ឆោតទាត់ស្ដាំដាវស្ដាំទាត់ស្ដាំសងអត់ទេអត់ទេខ្ញុំជឿនៅរត់សិនអរឡេតងងន់វេកឈឺវេកទៀងទួលអត់ទួលតាមឆក់ស្ដាប់ថែមស្ដាប់អត់អីទេចាប់ទឹកទី3តមានបន្ថែមសូមទូរស័ព្ទទៅកាន់លេខ081 811 911ទស្សនាការប្រកួតគូឯងចុងក្រោយទឹកទី4គុណខ្មែរប៉ះគុណខ្មែរគូក្រហមគង់វិឆ័យបង្គោលគឿនីសុភីជុំគង់ជុំគង់សូភីជុំគង់វិឆ័យតាស្ដាំរបស់សូភីយ៉ាងម៉េចម្នៃ
ទីលោកញ៉ាកណ្ដាលស្រែកធប់ហើយមកកណ្ដាលគាត់ស្ដាប់របស់វិឆ័យញាក់បំផ្លាស់ទីរបស់សុភីទាត់ឆ្វេងរបស់វិឆ័យដល់ស្ដាប់របស់សង្គងចូលចាប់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 លោកញ៉ាកណ្ដាលអត់ឲ្យចាប់ទេបាទកណ្ដាលប្រកួតចាប់មកខាតពេលវេលាសង្គងរបស់វិឆ័យសង្គងសុភីដល់ស្ដាប់របស់វិឆ័យឆក់ឆ្វេងចូលចាប់សង្គងសុភីទាញផ្ដួលរបស់បាទសុភីធ្វើឲ្យវិឆ័យពីរនឹងចេញខាងក្រៅតែមិនអីទេបាទកម្លាំងចាស់នៅតែខ្លាំងកម្លាំងក្មេងក៏នៅតែខ្លាំងបាទសុភីអារ៉ាស៊ីសះបងឲ្យសុភីធ្លាប់វាយនឹងពីបាទរៀបបងគាត់គឺឡៅស៊ីណាតវាយឡៅចន្ទ្រាឥឡូវមកវាយព្រំតំណាងឥឡូវមកវាយសេះប្អូនចុងក្រោយមួយទៀតគឺពងវិឆ័យហកទ្វេងរបស់សុភីហើយគីឡូគាត់អត់ហេអត់ឡើងទៅណាទេគឺ67 67ណាម្ដងអត់សុភសាក្រាងកំរណាមគីឡូទេណាជ្រុំជ្រុំជ្រុំដល់ស្នាមបោះឆ្វេងដល់ស្នាមរៀងខ្លួនឆក់ឆ្វេងស្នាមថងទៅមកឆក់ឆ្វេងតែមួយទៀតរបស់សុភីថែមមិនដាច់ស្នាមទៀតរបស់សុភីធាក់ដល់ស្នាមស្នាមថែមទៀតរបស់វិឆ័យពីបំឡាទីអត់ទៅណាទេបៃដងខ្លួនចាក់កកចាក់ជង្គង់របស់វិឆ័យផ្ទាស់មុខរបស់សុភីដោតជង្គង់វិឆ័យដាល់ស្ដាំរបស់សុភីវងវិឆ័យបង្គោលក្រហមសុភីនេះសុភីបង្គោលខៀវជង្គង់របស់វិឆ័យតាមតាមអត់ធ្វើអីទេដាល់ដងខ្លួនរបស់សុភីលូបោះជង្គង់របស់វិឆ័យចូលចាប់ជង្គង់របស់សុភីចាប់ផ្ទាស់មុខរបស់វិឆ័យមិនឲ្យសុភីធ្វើអីកើតហើយសុភីក៏មិនធ្វើអីកើតតាស្ដាំសងបោះស្ដាំតែមួយទៀតតាស្ដាំតែទៀតរបស់វិឆ័យយ៉ាងម៉េចសុភីចង់កែងរបស់សុភីតែតាស្ដាំរបស់វិឆ័យជ្រុំជុំតាស្ដាំធាក់ទុំបានមុនតាស្ដាំកាត់របស់វិឆ័យលោតចូលធាក់ស្ទឹកជើងស្ដាំតែទៀតរបស់វិឆ័យហើយលេងបាយកែងតាមួយទៀតបោះឲ្យបាយកែងញោមបងបាទចឹងញោមហោះឲ្យបាយបងឯងវិញតាស្ដាំទាត់ឆ្វេងរបស់វិឆ័យរាន់ពុះផ្លាត់សុភីជុំយើងដើរចូលជុំយើងបែបឈឺឈឺតែមិនឈឺទេគឺបច្ចេកទេសតាស្ដាំកាត់ធឹងរបស់សុភីលោតចូលថែមទៀតដល់ជើងគូបគួរមិនមែនទួលដល់នេះទេទួលដល់ល្អជើងវងអរគុណដល់អាយវ៉ាត់ដហ្វាន់អរគុណទឹកភាសាបោះសុគុណបាទកម្ពុជាអរគុណដល់ជីបងឡេនខុនដូបាទទឹកភាសាបោះសុនកម្ពុជាបាទបច្ចុប្បន្នគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ភាសានិងឆុងទឹកដោះគោទស្សនាការប្រកួតគូចុងក្រោយទឹកចុងក្រោយគុណខ្មែរប៉ះគុណខ្មែរខ្លាំងប៉ះខ្លាំងបាទនេះសូភីបង្គោលខៀវវងវិឆ័យបង្គោលក្រហមចូលដល់ទឹកទី5នេះបាទសុភីទួលម្ដងធាក់ជ័យរបស់វិឆ័យដាល់ដងខ្លួនរបស់វិឆ័យធាក់ស្ដាំរបស់វិឆ័យឆ្វេងទៅមកឆ្វេងស្ដាំស្ដាំរបស់វិឆ័យស្ដាំរបស់សុភីដាល់តាមសងរបស់វិឆ័យមកវិញញាក់ញាក់ដាល់ស្ដាំវិឆ័យដាល់ស្ដាំរៀងខ្លួនជង្គង់ជង្គង់សុភីជង្គង់សុភីដាល់ស្ដាំរបស់វិឆ័យស្ដាំរបស់សុភីធាក់ចត់ក្រោមរបស់វិឆ័យដាល់ស្ដាំរបស់សុភីជង្គង់របស់វិឆ័យជង្គង់វិឆ័យដាល់ស្ដាំរបស់វិឆ័យធាក់ចេញរបស់សុភីវិឆ័យវិឆ័យជុំជើងដល់ចូលជុំជើងដល់ចូលជុំជើងដល់ចូលសុភីប្រមថយថយដាល់ដាក់មួយទំភឹងថឹងរបស់វិឆ័យតែមិនໄວរបស់សុភីនៅរសានទឹកមកម្ដងដាល់ស្ដាំតែពាត់ឆ្វេងតែទៀតថយក្រោយវិញតាមអីទេដល់ស្ដាំកាត់របស់សុភីស្ដាំរបស់សុភីជង្គង់ស្ដាំរបស់វិឆ័យតោះមកតោះមកទល់ជង្គង់ធ្វើអីមិនកើតយ៉ាងម៉េចដែរបើវិឆ័យដូចជាមិនចង់មានស្នាមឈាមតិចដល់ស្ដាំរបស់សុភីជង្គង់របស់សុភីទាញដួលអត់ដួលចង់ដួលខ្លួនឯងសម្រាប់សុភីយ៉ាងម៉េចដែរបើវិឆ័យចង់មានស្នាមក្រហមក្រហមយ៉ាងម៉េចដែរដល់ស្ដាំសុភីដល់ស្ដាំដងខ្លួនរបស់វិឆ័យហាក់ចេញរបស់វិឆ័យចូលចាប់ជង្គង់ទៅមកទីដួលអត់ទៅឆ្វេងខាងស្ដាំខាងស្ដាំសងអ្វីរបស់វិឆ័យយ៉ាងម៉េចទៅហើយមានឈាមតិចតិច
ตัวกราวน์ของวิชัยบลาสตีเต็กเทะเจงของวิชัยจุกกงวิชัยต่อมุกต่อมุกรุ่นประตูของโซฟีเมื่อเติมมาเทะตุบดาสามมวยเทะมวยดาช่วยของโซฟีมาเพย์วินที่จังกราวน์ทางตักสิบปรับนี่จุ่ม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 ตัวตามปากไตเราไปใช้สปีทอยกระไรลูดโจดาตามออดดอลออดดอลทอยกระลูดเช็คดาวติมกับเราไปใช้ออดตร์สปีมาบลาชิมไปใช้นะคุณติมกจับตึกตีปรำใจกรองเตียงปรำรูปบานประตอประตูชนะจังได้มินไอกระชันว้าวโดยชนะไม่จ้าประเลียนนายก็ตัวบานจีจิมเนียนเป็นนี้บานมาเลยBangkok Hill Ni Sophie Mình ai cái chàng